بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. إلى هنا យើង ចូល ដល់ الحديث ទី 345 តទៅទៀត ក្នុង كتاب នេះ ហើយ យើង ត ពី ចំពោះ មុន ដដែល ចំពោះ ស្ដី អំពីباب فضل بر أصدقاء الأب إلى آخر جاي مولا خلال حديث ني عن أنس بن مالك رضي الله عنه قال خرجت مع جرير بن عبد الله البجلي رضي الله عنه في سفر فكان يخدمني فقلت له لا تفعل فقال إني قد رأيت الأنصار تصنع برسول الله صلى الله عليه وسلم شيئا آليت ألا أصحب أحدا منهم إلا خدمته رواه البخاري ومسلم شان يوم بنا خلال حديث ني تاو تنو و ربا صحبات منع ني جمبوه ني دال قم ترو نبي جمبوه ني آو دم لأي نبي نو تا قد فو يمي كلا دا بو قد دا جيني آو دم لأي نبي صلى الله عليه وسلم ننه នៅក្នុង hadith Anas ibn Malik radiyallahu an គាត់បាននិយាយថា kharajtu ma'a Jarir ibn Abdullah al-Bajali fi safar Anas គាត់និយាយថាខ្ញុំបានចេញដំណើរណាទៅជាមួយនឹង Jarir ibn Abdullah al-Bajali នៅការធ្វើដំណើរណាមួយចង់និយាយថា Anas radiyallahu anhu ក៏ជា sahabat Nabi Jarir ibn Abdullah នេះក៏ជា sahabat Nabi sallallahu alayhi wa sallam ផងដែរអ្នកទាំងពីរអ្នកហ្នឹងក៏ជា sahabat ដូចគ្នា fa kana yakhdumuni ដោយគាត់បានមកបម្រើខ្ញុំវិញចង់និយាយថា Jarir ibn Abdullah នេះគាត់ទៅបម្រើ Anas ibn Malik radiyallahu anhu ហើយនៅខណៈដែលពីរអ្នកនេះជា sahabat Nabi តែ Anas គាត់នៅក្មេងជាងអេជារីរប៊ីនអាប់ឌីឡាដែលជាអ្នកទៅបំរើនោះគាត់មានវ័យចំណាស់ជាងណាប៉ុន្តែជារីនេះគាត់មិនមែនជាអ្នកអាន់ស្កតហើយក៏មិនមែនជាអ្នកមូហាជីរីនដែរគាត់មកពីប្រទេសយ៉ាម៉ាន់ឯណោះណាអញ្ចឹងគាត់បានទៅបំរើអាណេសដសាថាគាត់រួមដំណើរជាមួយគ្នាបើទោះបីជាអាណេសនេះមានវ័យក្មេងជាងគាត់ក៏ដោយក៏គាត់សោកចិត្តទៅបំរើអាណេសរ៉ាឌីអល់ឡោះអានហូនេះដែរអញ្ចឹងចាំមើលណាតទៅទៀតវាយ៉ាងម៉េច Faqultu lah ខ្ញុំក៏បាននិយាយទៅកាន់គាត់មានន័យថាអាណេសនេះដែលមានអាយុក្មេងជាងនិយាយទៅកាន់ជារីរប៊ីនអាប់ឌីឡាដែលមានអាយុបងជាងគាត់បងគាត់ឯណោះណាចាស់ជាងគាត់ឯណោះនិយាយថាអញ្ចេះ La taf'al កុំធ្វើអញ្ចឹងកុំណាខណៈដែលលោកចង់និយាយថាលោកគឺជាសាបនាប៊ីទៅហើយហើយហេតុអីបានជាមកបំរើខ្ញុំហើយខ្ញុំនេះមានអាយុក្មេងជាងផងណាអត្ថន័យរបស់វាគឺអញ្ចឹងឯងឡើតាហ្វាលកុំធ្វើអញ្ចឹងកុំ فقال اني قد رايت ان الانصار تصنع برسول الله صلى الله عليه وسلم شيئا គាត់មានប្រសាសន៍ទៅតបទៅគាត់បាននិយាយទៅកាន់ Anas ibn Malik radiyallahu anhu វិញថាអញ្ចេះខ្ញុំបានឃើញបណ្ដាអ្នកអាន់សរធ្វើអញ្ចឹងដាក់នប៊ី sallallahu alaihi wasallam ចង់និយាយថាអ្នកអាន់សរអ្នកដែលនៅទីក្រុងមាឌីណាអ្នកដែលគ្រប់គ្រងនប៊ីឲ្យតម្លៃនប៊ីជួយការពារនប៊ីណាអ្វីអ្វីគ្រប់បានធ្វើដើម្បីជួយនប៊ី sallallahu alaihi wasallam លើកដំកើងសាសនាអ៊ីស្លាមនោះពួកគាត់តាមបំរើនប៊ី sallallahu alaihi wasallam និងពួកអាន់សរនេះអាប់ឌុលឡាក៏និយាយថាគាត់ឃើញពួកអាន់សរធ្វើអញ្ចឹងដាក់នប៊ី sallallahu alaihi wasallam
អើឡៃទូអលអស្ហាបអហាដមិនហុំអ៊ីឡាខឌីមទូខ្ញុំក៏ស្បត់ថាអឺខ្ញុំអត្នេបវៀនណាខ្ញុំនឹងអឺតាមបំរើខ្ញុំនឹងបំរើនរណាម្នាក់ក្នុងចំណោមពួកគេនោះពេលដែលខ្ញុំរួមដំណើរជាមួយឬក៏ពួកគេនៅជាមួយខ្ញុំខ្ញុំនៅជាមួយពួកគេសំខាន់គឺក្នុងនឹងគឺមានអ្នកអានសតគឺខ្ញុំតានឹងបំរើគេនឹងសហបតជេរីប៊ីអំឌីឡាក៏ស្បត់នឹងអល់ឡោះស្ដានថានឹងធ្វើអញ្ចឹងនេះក្នុងការរួមដំណើរនេះវាមានសហបតម្នាក់ដែលជាអ្នកអានសតណានោះគឺអានាសប៊ីនម៉ាលិករ៉ាឌីអល់ឡោះអានហ៊ុននឹងតែម្ដងតែគាត់ក្មេងជាងអានេសនឹងអាជេរីប៊ីអំឌីឡានេះគាត់មិនមែនអានសតឥឡូវនិយាយមិនអញ្ចឹងមិនមែនចំណោមពួកអានសតពួកមូហាជេរីនអីទេគាត់នៅឆ្ងាយឯណោះប្រទេសយ៉ាម៉ាត់ឯណោះតែគាត់ស្បត់ថាបើគាត់រួមដំណើរជាមួយអ្នកអានសរគាត់នឹងបំរើអ្នកអានសរនឹងហើយដោយសារអីដោយសារតែអ្នកអានសរនេះពួកគាត់តាមបំរើនាប៊ីសុលឡឡហ្គអាឡៃហ៊ីវ៉ាសាឡាំពួកគាត់ឲ្យតម្លៃនាប៊ីពួកគាត់លើកតម្កើងនាប៊ីសុលឡឡហ្គអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងជារៀននេះក៏គាត់ស្បោះថាបើនៅជាមួយពួកអានសរគាត់នឹងបំរើពួកអានសរវិញណាដោយសារតែពួកនឹងបំរើនាប៊ីសុលឡឡហ្គអាឡៃហ៊ីវ៉ាសាឡាំនោះហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាសហាបតរ៉ាឌីអល់ឡោះអានហុំគឺពតគាត់ឲ្យតម្លៃនាប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំណាឲ្យតម្លៃពាក្យសម្ដីនាប៊ីអ្វីៗដែលនាប៊ីប្រាប់គាត់ធ្វើអ្វីៗដែលនាប៊ីហាមគឺពួកគាត់មិនធ្វើទេតាមបម្រើនាប៊ីសពបែបយ៉ាងទាំងអស់ណាដើម្បីលើកស្ទួយសាសនាអ៊ីស្លាមដើម្បីផ្សព្វផ្សាយសាសនាអ៊ីស្លាមអញ្ចឹងយើងនេះយើងត្រូវតែធ្វើអ្វីទៅតាមនាប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំប្រសិនបើយើងជ្រោះជ្រោះក្នុងអំពើម៉ាស៊ីតណាមួយដែលនាប៊ីហាមឃាត់យើងរស់រាន់ណាតៅវ៉ាត់សុំទោសពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡា هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته